សម្រាប់កីឡាករ Ivan Toney ទើបតែមានអាចមកចូលរួមជាមួយក្រុមក្លឹបបាទាត់កាំភ្លើងធំ Arsenal នៅដើមខែមករាខាងមុខនេះបាននោះទេក្លឹបបាទាត់កាំភ្លើងធំ Arsenal កំពុងតែប្រជែងនៅដើមពីរវាងក្របខ័ណ្ឌ Premier League នេះនៅរដូវកាលនេះហើយបច្ចុប្បនកំពុងឈរនៅលំដាប់ទី3ក្នុងតារាងបន្ទទៅពី12ប្រកួតតាមពីក្រោយក្រុមការ៉េដំណើរយើងឯក Manchester City តែមួយបន្ទុកតែប៉ុណ្ណោះ ស្របពេលជាមួយគ្នានេះក្រុមបាតុតកាំភ្លើងធំបានរងការខូចចិត្តក្នុងការតាមប្រមាញ់កីឡាកូខ្សែប្រយុទ្ធរបស់ក្លឹបបាតុត Brainford នោះគឺកីឡាកូ A. Anthony ជាមួយគ្នានេះបប្អូនដែរវិរៈបរិភរបស់ក្លឹប Lok Andry បានຈັດតុកអ្នកជាការរបស់ក្លឹប Lok Mikel Arteta និងមិនត្រូវបានគេបានដឹងចិត្តទេប្រសិនណាបើគាត់បរាជ័យក្នុងការឈ្នះពីរង្វាន់លីកជាថ្មីនៅទីនោះ ប <gbinary> ត <small Yeing -se> ាមប្រពន្ធព័ត៌មានបានឲ្យដឹងថាក្លឹបបាត់ដុតកំព្លើងធំបានបរាជ័យនៅក្នុងផានការរបស់ពួកគេក្នុងការជួបទៅលើកាទៅលើកាគូ Ivan Tony Nikha Mekra ឃុំបើជិតទៅតាមរបាយការណ៍របស់អ្នកកាសែតលោក Sam Matthews បានឲ្យដឹងថាក្លាកាគូខ្សែប្រយុទ្ធសញ្ជាតិអង់គ្លេសនឹងជោគជ័យស្រីយ៉ាថ្មីជំនឹង Brentford នៅក្នុងរដូវរងាបន្ទានទៀត ហើយកីឡាករគោវ័យ27ឆ្នាំរូបនេះកំពុងតែជាប់បម្រាមដោយស័ក្តិតែជាប់ពាក់ព័ន្ធក្នុងការភ្នាល់ខុសច្បាប់ទៅទៀតគេមិនអាចបង្ហាញខ្លួនឲ្យក្លឹបអាត់ត Brentford មិនមែនមាននេតាគេមានគម្រោងមក Arsenal នោះទេក្រុមបាត់តកម្មភ្លើងធំ Arsenal បច្ចុប្បន្ននេះកំពុងតែស្វែងរកកីឡាករដំណេញលេខ9ថ្មីនេះລະດើរងាខាងមុខ ហ <ti Effective dotipation> <mess Anyway> ើយត្រូវរបស់ផ្សារភ្ជាប់ជាមួយនឹងក្លឹប Ivan Tony បើទោះបីជាជាណាក៏ដោយដោយថ្លែងទៅកាន់ Talk Sport លោក Matthew Face បាននិយាយថាក្លឹបសញ្ជាតិអង់គ្លេសរបស់នេះតំណឹងជាមួយនឹងផ្លាស់ទៅកាន់ក្លឹបអតីតកាំភ្លើងធំ Arsenal នេះខែមករានេះនោះទេចំណែកឯខាងក្លឹបអតតកាំភ្លើងធំ Arsenal វិញបច្ចុប្បន្ននេះក៏កំពុងតែបន្តស្វែងរកក្លឹបខ្សែប្រយុទ្ធក្នុងប្រអប់ដែលមានគុណភាពបន្តទៀតពលគឺក្លឹបកំពុងតែមានការប្រកួតប្រជែងខ្ពស់ទាំងក្នុងលីកនិងពីរង្វាន់ផ្សេងផ្សេងទៀតជាពិសេសពីរង្វាន់ UEFA Champions League